បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សា phrasal verb ចឹងបងប្អូនមើលមកបាទ get up get up get up អាចមានន័យពីរអាចមានន័យថា leaving the bed standing up បាទតោះបងប្អូនមើលមកនេះ he gets up at 7 o'clock he gets up at 7 o'clock មានន័យថាគាត់ក្រោកពីគេងនៅម៉ោង7អញ្ចឹង get up កន្លែងនេះមានន័យថាគាត់ចេញពីគ្រែណាគាត់ក្រោកចេញពីគ្រែមួយទៀត I get up from my chair I get up from my chair មានន័យថាខ្ញុំក្រោកពីកៅអីបាទអញ្ចឹង get up ប្រយោគទី2នេះមានន័យថា standing up មានន័យថាក្រោកឈរបាទអញ្ចឹងថ្ងៃនេះយើងសិក្សាអំពី get up មានន័យថា leaving the bed និងមានន័យថា standing up បាទសូមអរគុណ